នេះគឺជាការដាំដើមភ្លៅអង្កែបនៅភូមិកំពង់ឫស្សីឃុំកំពង់ឫស្សីស្រុកព្ររៀងខេត្តព្រៃវែងចាភ្លៅអង្កែបនេះបងអាចធ្វើម្ហូបបានច្រើនយ៉ាងណាគឺយើងអាចធ្វើជាលបាយទឹកគ្រឿងក៏ដោយប្រហុកគ្រឿងក៏ដោយហ្នឹងហើយម្យ៉ាងទៀតយើងអាចយកទៅញ៉ាំភ្លាចាហើយយើងពិសេសយកទៅស្លមជូរគ្រឿងជាមួយនឹងឆ្អឹងជំនីសាច់ជ្រូកឬក៏សាច់គោហើយម្យ៉ាងទៀតនោះគឺយើងក្នុងកម្មវិធីការគឺគេយកទៅដាក់ភ្លាជាមួយសាច់គោបងហ្នឹងហើយអានេះវាឆ្ងាញ់ណាបងគឺវាត្រូវការទឹកជាប្រចាំដូច្នេះដើមវាគឺវាស្រួយដើមវាស្រួយហើយអាហ្នឹងយើងភាគច្រើនគឺគេយកដើមវាចាហើយក្នុងការស្លគឺយើងដាក់តែមួយផ្លែតទេដល់ថាយើងចង់រងាស់សាច់អីគឺយើងងាស់សាច់ឲ្យឆ្អិនសិនទៅហើយចាំដាក់បន្លែនេះក្រោយបន្លែនេះគឺវាទន់ចាវាទន់ណាស់ហើយវាខ្ចីណាព្រោះវានៅក្នុងទឹកអញ្ចឹងវាទន់អញ្ចឹងយើងដាក់វាកូរត្រឡប់តាមផ្លែតគឺលើកចុះមកបានហើយពណ៌ស្រស់ល្អពេលយើងដាក់ណាចាហើយនេះជីគឺជីខ្ញុំដាំបានតិចដែរហ្នឹងហើយអានេះគេហៅថាជីស្លឹកជាជ្រូកអញ្ចឹងអាហ្នឹងក៏ឆ្ងាញ់ដែរនេះគឺជាលបាយមួយដែរចាយើងដាំឲ្យបានតិចម្នាក់ទៅយើងអាចផ្សំទាំងជីវភាពរស់នៅយើងខ្លះម្អមក៏មានជីក៏មានពេលយើងថាដាំហូបទេប៉ុន្តែហើយវាក៏លូតលាស់ច្រើនទៅក៏បានប្រមូលផលយកទៅលក់ខ្លះដែរចានៅជាប់ផ្ទះចាដាំតាមបែបធម្មជាតិគឺប្រើជីអាចសត្វនិងកំទេចកំទីដែលយើងសល់ពីផ្ទះបាយចាយើងដាក់ត្រាំវាទៅយើងយកវាមកស្រោចជីហ្នឹងទៅចានេះគឺការប្រមូលផលប្រមូលផលភ្លៅអង្កែបគឺខ្ញុំចងវាមួយបាច់យកទៅបោះឲ្យគេតែម្ដងគឺមួយបាច់នេះគឺវា2ខាំទម្ងន់2ខាំចាក្នុងមួយបាច់គឺតម្លៃ1000រៀលធូរដែរទេបងអើយបន្លែស្រែយើងចាហើយអត់តាន់បានបោះទៅដល់ណាដល់ណីទេគឺលក់នៅត្រឹមផ្សារយើងហ្នឹងទេនៅផ្សារថ្នោតយើងហ្នឹងហើយដាំអត់តាន់បានឲ្យគាត់គ្រប់គ្រាន់ផងដាំបេះទៅជួនកាលទៅក៏វាអស់ផ្សារទៅព្រោះយើងច្រូតយកទៅផា10 20ថ្ងៃអីទៅបានវាដុះខ្នែងមកយើងបានប្រមូលផលម្ដងទៀតចា